ពេលវេលាចេះតែដើរទៅមុខជានិច្ចរីឯការរស់នៅរបស់មនុស្សម្នាក់ម្នាក់ក៏មានការផ្លាស់ប្ដូរខ្លះៗដែរលោកតាខ្ញុំធ្លាប់តែជាទាហានមានចិត្តក្លាហានអង់អាចកាចមិនខ្លាចអ្វីនោះឥឡូវនេះគាត់ប្ដូរមករៀនធម៌និងទៅវត្តជារៀងរាល់ថ្ងៃសិលហើយមានមិត្តភក្តិជាអ្នកកាន់សិលមួយចំនួនផងពួកតាតា5នាក់រួមទាំងលោកតាខ្ញុំផងបន្ទាប់ពីទៅវត្តសុំសិលរួចហើយត្រឡប់មកផ្ទះវិញជជែកវែកញែកអំពីព្រះធម៌ថែមទៀតហើយនៅពេលខ្លះពួកគាត់ចង់ឆ្លោះគ្នាព្រោះតែម្នាក់ម្នាក់ប្រកាន់ថាខ្លួននឹងត្រូវពួកគាត់បដូរវេនគ្នានាំគ្នាទៅផ្ទះតាណាមួយក្នុងសិលនីមួយនីមួយគឺថាសិលនេះទៅផ្ទះអ្នកនោះសិលមួយទៀតទៅផ្ទះអ្នកនេះហើយសម្រាប់នៅទីនោះទាល់តែស្អែកឡើងទើបត្រឡប់មកផ្ទះវិញពួកគាត់ធ្វើបែបនេះទាល់តែគ្រប់គ្នាទាំងអស់ទើបត្រឡប់មកសាដើមវិញថ្ងៃនេះត្រូវវេនពួកគាត់មកផ្ទះលោកតាខ្ញុំគាត់អង្គុយដំកង់ទល់មុខគ្នាលោកតាខ្ញុំដាំទឹកឆុងតែឆុងកាហ្វេមានស្ករទឹកដោះគោនំណែកផ្សេងផ្សេងផងដាក់នៅកណ្ដាលរង្វង់មូលនោះពួកគាត់ពិសារតែកាហ្វេបណ្ដើរជជែកគ្នាបណ្ដើរអានសៀវភៅធម៌បណ្ដើរហើយសួរដេញគ្នាអំពីធម៌នោះជួនកាលពួកគាត់សើចក្អាកក្អាយជួនកាលប្រកែកគ្នាតឹងសរសៃកអស់ពីជជែកធម៌ដល់និយាយរឿងផ្ទាល់ខ្លួនម្ដងខ្ញុំនេះក្បាលខូចចង់ដឹងរឿងផ្ទាល់ខ្លួនតាតាណាស់គេងយល់នឹងរឹងក្រោមដើមល្មុតពីដើមដៃកាន់សៀវភៅរៀនភ្នែកសម្លឹងសៀវភៅមិនដាក់ភ្នែកក៏ប៉ុន្តែត្រចៀកខ្ញុំលួចស្ដាប់តាតានិយាយគ្នាលោកតាខ្ញុំសម្បូររឿងនិយាយច្រើនជាងគេភាកច្រើនក៏និយាយអំពីរឿងទាហាន1រឿងទាហានជើងក្រហមនិងជើងខ្មៅទាហានទាំងពីរហ្នឹងមិនត្រូវគ្នាទេគេវាយគ្នាគ្រប់ពេលឲ្យតែដើរជួបគ្នាព្រោះទាហានជើងក្រហមជាទាហានបារាំងរីឯទាហានជើងខ្មៅជាទាហានខ្មែរ2រឿងទាហានមិនចេះភាសាបារាំងបើបារាំងសួរអ្វីម្នាក់ឆ្លើយថាបាទឬក៏ទេអ្នកផ្សេងទៀតក៏ឆ្លើយថាបាទឬក៏ទេដូចគ្នាទាំងអស់តែម្ដងធ្វើឲ្យបារាំងជឿក្បាលវិលមុខមិនស្ទើរ3រឿងគាត់ទៅតាមបារាំងទៅធ្វើសង្គ្រាមពិភពលោកលើកទី2សង្គ្រាមពិភពលោកលើកទី2ចាប់ផ្ដើមពីឆ្នាំ1940ទៅដល់ឆ្នាំ1945នៅប្រទេសបារាំងបន្ទាយនៅទីក្រុងម៉ាកសៃគាត់ត្រូវជិះកប៉ាល់រាប់ខែនោះទើបទៅដល់ប្រទេសបារាំងជាស្ថាពរនិងទៅប្រទេសភូមាផងរវាង3ឆ្នាំចោលប្រពន្ធកូនចាញ់សង្គ្រាមនៅភូមាគេចាប់ដាក់គុករត់ចេញពីគុកហែលទឹកឆ្លងមកប្រទេសថៃរត់តោងរត់ភ្លើងផងដើរផ្ទាល់ជើងផងមកប្រទេសខ្មែរវិញសំបានអ្នកស្រុកថៃពិសាតាមផ្លូវគេឲ្យបាយកកជាមួយអំបិលបុកម្ទេសពិសាផងយំផងព្រោះវាហឹរពេក4រឿងគាត់ធ្វើប៉ូលីសនៅក្រុងកំពង់ចាមមានតែ50នាក់ទេដែលគេយកមកពីទីហានជើងក្រហមគាត់នៅប្រចាំការក្នុងផ្សារពេលយប់យប់គាត់ដើរមើលតាមផ្ទះតូបតូចតូចឃើញប្តីប្រពន្ធគេមានច្រើនទៀតតែខ្ញុំប្រាប់តែប៉ុណ្្នឹងបានហើយលោកតាខ្ញុំយកកន្ទេលក្រហមមកក្រាលលើគ្រែក្នុងរោងរថយន្តយកភួយខ្នើយមកដាក់ឲ្យពួកតាតាសម្រាននៅពេលដល់ម៉ោងសម្រាកហើយគាត់ក៏សម្រាននៅទីនោះដែរលោកតាខ្ញុំនេះចម្លែកណាស់មិនឲ្យអ្នកណាជួយទេគាត់ធ្វើអ្វីៗដោយខ្លួនឯងក
ុំសូម្បីតែប្រពន្ធគាត់ក៏គាត់មិនឲ្យជួយដែរ